សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពិស្ដាចាលោកអ្នកនាងជាទីមេត្រីពលរដ្ឋនិងអ្នកជំនាញបារម្ភថាការលក់មូលប័ណ្ណបំណុលរបស់រដ្ឋាភិបាលធ្វើឲ្យឈ្មួញខិលខូចអាចទិញមូលប័ណ្ណនោះដើម្បីលាងលុយកខ្វក់របស់ពួកគេកង្វល់នេះកើតមានឡើងបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនមានផែនការខ្ចីលុយពីបុគ្គលឯកជនដោយផ្ទាល់តាមរយៈការលក់ប័ណ្ណហិរញ្ញវត្ថុមួយយ៉ាងដែលមានឈ្មោះថាមូលប័ណ្ណបំណុលរដ្ឋាភិបាលឆ្លើយតបទៅនឹងការព្រួយបារម្ភនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថារដ្ឋាភិបាលមិនធ្វើអ្វីដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋនោះទេពលរដ្ឋនិងអ្នកជំនាញលើកឡើងថាមូលប័ណ្ណបំណុលរបស់រដ្ឋាភិបាលដែលគ្រោងលក់ឲ្យពលរដ្ឋគឺជារឿងថ្មីសម្រាប់កម្ពុជានិងទាមទារឲ្យមានការផ្សព្វផ្សាយរឿងនេះឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពលរដ្ឋរស់នៅរាជធានីភ្នំពេញលោកណែមតារាសង្កេតឃើញថាប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ខ្ពស់ជាងប្រទេសពុករលួយនិងលាងលុយកខ្វក់ដូច្នេះលោកព្រួយបារម្ភថានេះជាឱកាសឈ្មួញខិលខូចទិញមូលប័ណ្ណបំណុលដើម្បីលាងលុយកខ្វក់របស់ខ្លួនលោកឲ្យដឹងទៀតថាក្នុងស្ថានភាពប្រទេសកម្ពុជាសប្តាហ៍ថ្ងៃដែលកំពុងជាប់ជំពាក់បរទេសបញ្ហាសេដ្ឋកិច្ចនិងការដាក់ទណ្ឌកម្មពីអន្តរជាតិបែបនេះគឺលោកមិនទាន់ទិញមូលប័ណ្ណបំណុលរដ្ឋាភិបាលទេព្រោះខ្លាចរដ្ឋាភិបាលមិនទទួលខុសត្រូវពេលលោកទិញលក់វិញនឹងគ្មានអ្នកទិញជាដើមចា៎យើងមិនទទួលអារម្មណ៍ថាជឿជាក់ថារដ្ឋបើសិនជាមានបញ្ហានឹងមានការទទួលខុសត្រូវព្រោះយើង scroll មើលប្រវត្តិសាស្ត្រពេលណាដែលមានបញ្ហាអីសូម្បីតែអ្នករងគ្រោះដីធ្លីហើយនឹងកម្មកររោងចក្រកាត់ដេរលក្ខណៈពេលណាដែលគាត់មានបញ្ហាអីមិនដឹងថាអ្នកណាមកទទួលខុសត្រូវសងគាត់តែងតែចេញមុខតវ៉ាហើយមិនដឹងអ្នកណាដែលជួយមិនដឹងអ្នកណាដោះស្រាយឲ្យចេះតែតវ៉ាចេះតែស្រែកចឹងទៅ4 10 ឆ្នាំចឹងទៅរីឯសហស្ថាបនិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតយ៉ងសាងកុមារនិយាយថាលោកគាំទ្ររបៀបរកថវិកាបន្ថែមរបស់រដ្ឋាភិបាលតាមមធ្យោបាយថ្មីនេះទោះជាយ៉ាងណាអ្នកជំនាញកសិកម្មរូបនេះជំរុញទៅរដ្ឋាភិបាលបង្ហាញជាសាធារណៈនៅយន្តការគ្រប់គ្រងនិងបង្ហាញដំណាភៀបដើម្បីធានាថាវិធីសាស្ត្រថ្មីនេះគ្មានហានិភ័យជារួមខ្ញុំគ្រប់គ្រងនៅកម្រិតហ្នឹងប៉ុន្តែធម្មតាវាតែមានហានិភ័យធម្មតាវាតែមានការប្រុងប្រយ័ត្នតែធម្មតាតែមានការងល់មន្ត្រីសង្ស័យអញ្ចឹងហើយបានក្នុងនាមជាអ្នកដែលរៀបចំដឹកនាំលើការងារហ្នឹងគឺគាត់ត្រូវតែមានកាតព្វកិច្ចក្នុងការពន្យល់បុគ្គលហើយធ្វើម៉េចឲ្យវាមានតម្លាភាពហើយនឹងបង្កើនការយល់ដឹងដល់ប្រជាពលរដ្ឋទី1ដើម្បីងាយស្រួលគាត់ចូលរួមទី2ដើម្បីទប់ស្កាត់នៅបញ្ហាដែលយើងលើកឡើងទាក់ទងរឿងបញ្ហាលុយខ្វក់និងការលាងលុយតាមបាទរដ្ឋាភិបាលលោកហ៊ុនសែនបានបង្ហើបអំពីវិធានការប្រមូលប្រាក់ថ្មីមួយបែបទៀតគឺការលក់មូលប័ណ្ណបំណុលរដ្ឋាភិបាលដែលគម្រោងនេះរដ្ឋអាចខ្ចីលុយពីពលរដ្ឋឬពីបុគ្គលឯកជនដោយផ្ទាល់ចាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិថ្លែងនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីថាពេលនេះរដ្ឋាភិបាលលោកហ៊ុនសែនកំពុងខ្វះលុយបើកប្រាក់ខែឲ្យមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទើបបានស្វែងរកវិធីរកលុយគ្រប់មធ្យោបាយចាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរូបនេះប្រាប់ទៅពលរដ្ឋកុំឲ្យទិញមូលប័ណ្ណបំណុលរដ្ឋាភិបាលនេះព្រោះរដ្ឋាភិបាលលោកហ៊ុនសែនកំពុងជួបវិបត្តិខ្វះលុយហើយជារដ្ឋាភិបាលខ្វះការទទួលស្គាល់ដូច្នេះអាចជួបហានិភ័យគ្មានអ្នកណាសងបំណុលទាំងនោះខ្ញុំយល់ថាការព្រួយបារម្ភវាមានតែអានោះមានន័យថារបបហ៊ុនសែនទាល់ច្រកហើយដូច្នេះយើងកុំទៅលេងចូលរបបពុករលួយដែលទាល់ច្រកបែបហ្នឹងកុំលេងចូលដល់សោះហើយបើលេងចូលគឺខាតហើយចាំតែខាតទៅបាទអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបកស្រាយជុំវិញបញ្ហានេះពីអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសេនសានបានទេនៅថ្ងៃទី30 ខែមករាដោយទូរស័ព្ទហៅចូលគ្មានអ្នកទទួលទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការពៀលើគម្រោងលក់មូលប័ណ្ណបំណុលនេះថារដ្ឋាភិបាលមិនធ្វើអ្វីដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋនោះទេខ្ញុំយល់ថាការព្រួយបារម្ភវាមានតែអាស៊ីសេរីទេដែលព្រួយបារម្ភនោះឲ្យបានផ្សាយរួចហើយពីព្រឹកមិញព្រួយបារម្ភតែអស់លោកវាបុគ្គលិកអាស៊ីសេរីហ្នឹង
បាទក៏ប៉ុន្តែប្រជាជនទូទៅដូចជាមិនមានប្រតិកម្មអីទេពីព្រោះអានេះគេជឿទុកចិត្តលើការដឹកនាំរបស់រដ្ឋាភិបាលដែលអ្នកផ្សាយសារព័ត៌មានសោះយើងទៅធ្វើការសម្ដែងការព្រួយបារម្ភលើគេលើឯងយុទ្ធសាស្ត្រថ្មីនៃការរកលុយរបស់រដ្ឋាភិបាលលោកហ៊ុនសែននៅពេលនេះគឺនៅក្រៅពេលដែលរបបលោកហ៊ុនសែនបានបន្តសុំជំនួយឬខ្ចីបុលពីបរទេសរៃអង្គាសពីក្រុមឈ្មួញដែលជាអង្គការពលរដ្ឋនិងការកាត់ប្រាក់ខែពីមន្ត្រីរាជការផងដើម្បីបំពេញការខ្វះខាតនៃវិបត្តិជំងឺ Covid-19 និងការដាក់ទណ្ឌកម្មពីអន្តរជាតិកាលពីចុងឆ្នាំ2020សហភាពអឺរ៉ុបបានដាក់កម្ពុជាចូលទៅក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសលាងលុយកខ្វក់ជាផ្លូវការអ្នកសង្កេតការណ៍វាយតម្លៃថាវិធានការនេះអ្វីត្បិតតែប៉ះពាល់ដល់លំហូរវិនិយោគបរទេសមែនប៉ុន្តែវានឹងជួយរាំងខ្ទប់ពួកអ្នកមានក្នុងជួររបបលោកហ៊ុនសែនដែលលួចលុយជាតិយកទៅរក្សាទុកនៅធនាគារអឺរ៉ុបចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីផ្ញើលិខិតអបអរសាទរមួយច្បាប់ជូនរដ្ឋមន្ត្រីការបរទេសថ្មីរបស់សហរដ្ឋអាមេរិកនិងអំពាវនាវឲ្យប្រទេសមហាអំណាចមួយនេះជួយគណៈបកប្រឆាំងអាចចូលរួមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ឡើងវិញមន្ត្រីសង្គមស៊ីវិលជឿថាសហរដ្ឋអាមេរិកនឹងនៅតែបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញចាប់ពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ារាយការណ៍ព័ត៌មាននេះមេបកប្រឆាំងដែលកំពុងទៅនៅប្រទេសខ្លួននៅក្រៅប្រទេសលោកសំរងស៊ីលើកឡើងថាការចូលកាន់តំណែងជារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករបស់លោក Anthony Blinken នៅពេលនេះគឺស្របពេលពិភពលោកកំពុងត្រូវការភាពជាដៃគូនិងសាមគ្គីភាពដ៏រឹងមាំនិងអាចទុកចិត្តបានដើម្បីលើកកម្ពស់ការការពារសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងដើម្បីលើកស្ទួយគុណតម្លៃនិងគោលការណ៍គ្រឹះប្រជាធិបតេយ្យលោកសំរងស៊ីបញ្ជាក់ថាការតស៊ូដើម្បីប្រជាធិបតេយ្យនៅកម្ពុជាគឺជាការតស៊ូដើម្បីថែរក្សាក្របពូជប្រជាធិបតេយ្យដោយប្រជាពលរដ្ឋកម្ពុជារួមជាមួយអង្គការសហប្រជាជាតិប្រឹងប្រែងប្រួយបារម្ភឡើងនិងគាំទ្រឲ្យមានការបោះឆ្នោតនៅឆ្នាំ1993ហើយបច្ចុប្បន្ននេះប្រជាពលរដ្ឋកំពុងតែបន្តសម្លឹងមើលអាមេរិកជានិមិត្តរូបនៃប្រជាធិបតេយ្យមេបកប្រឆាំងលើកឡើងបែបនេះនៅក្នុងលិខិតមួយច្បាប់ដែលលោកផ្ញើជូនរដ្ឋមន្ត្រីការបរទេសថ្មីសហរដ្ឋអាមេរិកលោក Anthony Blinken កាលពីថ្ងៃទី29មករាបន្ទាប់ពីលោក Anthony Blinken បានស្បត់ចូលកាន់តំណែងជាផ្លូវការកាលពីថ្ងៃទី26មករាលោកសំរងស៊ីសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបានបោះជំហានទៅរកការរួបរមជាតិហើយកម្ពុជាក៏ត្រូវការបែបនេះដែរលោកសំរងស៊ីបន្តរៀបរាប់ប្រាប់ប្រមុខការទូតថ្មីរបស់អាមេរិកថាគណៈបកសង្គ្រោះជាតិកំពុងទាមទារឲ្យមានសវនាការដោយយុត្តិធម៌ដើម្បីឲ្យពួកលោកវិលត្រឡប់ទៅកម្ពុជាប្រឈមមុខនឹងការចាប់ប្រកាន់និងស្វែងរកដំណោះស្រាយដើម្បីត្រៀមខ្លួនរៀបចំការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគង់ដើម្បីឆ្លើយតបនឹងរឿងនេះបានទេនៅថ្ងៃទី30មករាទោះបីជាយ៉ាងណារដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនក៏បានផ្ញើលិខិតមួយច្បាប់ជូនរដ្ឋមន្ត្រីការបរទេសថ្មីរបស់សហរដ្ឋអាមេរិកដែរជាមួយនឹងការអបអរសាទរផងនិងសារនយោបាយផងថារដ្ឋាភិបាលកម្ពុជានៅតែបដិញ្ញាចិត្តចំពោះការរក្សាសន្តិភាពស្ថិរភាពនិងប្រកាន់ភ្ជាប់គោលការណ៍ប្រជាធិបតេយ្យសេរីពហុបកស្របតាមរដ្ឋធម្មនុញ្ញលោកប្រាក់សុខុនក៏បញ្ជាក់ដែរថាកម្ពុជានៅតែចង់មានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកផ្អែកលើប្រយោជន៍ទាំងសងខាងគោរពគ្នាទៅវិញទៅមកនិងយុត្តិធម៌ទាក់ទងនឹងបញ្ហានេះនាយកប្រតិបត្តិនៃអង្គការអភិវឌ្ឍផ្នែកគំនិតលោកសេកសុជាតិលើកឡើងថាលិខិតរបស់តំណាងរដ្ឋាភិបាលកម្ពុជានិងមេបកប្រឆាំងបង្កប់សារនយោបាយផ្សេងៗគ្នាប៉ុន្តែលោកយល់ថាសហរដ្ឋអាមេរិកបានយល់ច្បាស់អំពីស្ថានភាពពិតរបស់កម្ពុជាហើយការទាមទាររបស់គណៈបកសង្គ្រោះជាតិគឺជារឿងធំត្រូវក្នុងនាមជាជនរងគ្រោះពីការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលលោកមើលឃើញថាសហរដ្ឋអាមេរិកនៅតែមានចំហជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញតាមរយៈមធ្យោបាយសំខាន់មួយចំនួនដូចជាសម្ពាធសេដ្ឋកិច្ចជាដើមសហ
សហរដ្ឋអាមេរិកខ្ញុំជឿថាគាត់ពិតជាមានបំណងចង់ឲ្យកម្ពុជាងាកមករកផ្លូវប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សដោយមុនរំលាយគណៈបកសង្គ្រោះជាតិចឹងក៏ប៉ុន្តែបើសិនជាគណៈបកសង្គ្រោះជាតិតែគឺមេដឹកនាំទាំងពីរហ្នឹងมันអាចរួមកម្លាំងគ្នាឲ្យរឹងមាំទេគឺយើងឃើញថាកម្រិតនៃការចរចាឬក៏ជំរុញឲ្យសហរដ្ឋអាមេរិកជួយពួកគាត់ហ្នឹងក៏វាមានកម្លាំងខ្សោយដែរទោះបីជាសហរដ្ឋអាមេរិកជួយឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញក៏ខ្ញុំមើលឃើញថាគណៈបកសង្គ្រោះជាតិហ្នឹងក៏ពិបាកដែរនៅក្នុងការធ្វើឲ្យមានតុល្យភាពអំណាចរវាងគណៈបកប្រឆាំងនិងគណៈបកកាន់អំណាចដោយឆ្នាំ2013 2017អីជាដើមអញ្ចឹងបាទសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលឈានមុខគេក្នុងការរិះគន់ត្រង់ជាបន្តបន្ទាប់ចំពោះរដ្ឋាភិបាលកម្ពុជាដែលបន្តតាមកម្ចាត់គណៈបកប្រឆាំងគៀបសង្កត់ឥតស្រាកស្រានទៅលើក្រុមអង្គការសង្គមស៊ីវិលសហជីពនិងស្ថាប័នព័ត៌មានឯករាជ្យរួមទាំងការបំបត្តិសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋទាំងនៅក្នុងសង្គមនិងនៅលើប្រព័ន្ធអ៊ីនធឺណិតថ្មីនេះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy ក៏បានទៅជួបលោកកម្មសខាដល់ផ្ទះហើយបានបង្ហាញចំហថាសហរដ្ឋអាមេរិកចង់ឃើញលោកកម្មសខាទទួលបានសិទ្ធិធ្វើនយោបាយហើយប្រជាពលរដ្ឋខ្មែរអាចចូលរួមនយោបាយនៅក្នុងដំណើរការនយោបាយដូចដើមឡើងវិញលោក Patrick Murphy ក៏បានស្នើឲ្យតុលាការពន្យាសវនាការរបស់លោកកម្មសខាដែរលោកថាការផ្ដាល់យុត្តិធម៌យឺតយ៉ាវមានន័យស្មើនឹងគ្មានយុត្តិធម៌យ៉ាងដូចនោះដែរខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ានេះជុំវិញដែលរឿងលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពាវនាវឲ្យសហរដ្ឋអាមេរិកជួយគណៈបកនេះឲ្យអាចចូលរួមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ឡើងវិញនេះអ្នកខ្លំមើលដំណើរការលទ្ធិប្រជាធិបតេយ្យក៏យល់ឃើញដែរថាស្ថានភាពនយោបាយនៅកម្ពុជាមិនទាន់មានភាពល្អប្រសើរដល់គណៈបកនយោបាយនិងប្រជាពលរដ្ឋឲ្យអាចចូលរួមក្នុងដំណើរការបោះឆ្នោតដោយយុត្តិធម៌និងគោរពឆន្ទៈរបស់ម្ចាស់ឆ្នោតបាននៅឡើយក្តីបារម្ភនេះនៅគ្រាដែលនិន្នាការបង្ក្រាបសម្លេងប្រឆាំងដោយអាជ្ញាធររបបលោកហ៊ុនសែនបន្តចាប់សកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សព្រះសង្ឃនិងយុវជនដាក់ពន្ធនាគារនិងបន្តចោទប្រកាន់ជាបន្តបន្ទាប់ដោយសារតែការអនុវត្តសិទ្ធិសេរីភាពសម្ដែងមតិនិងការទាមទារយុត្តិធម៌សង្គមតើអ្នកឃ្លាំមើលកិច្ចការបោះឆ្នោតមានសំណើអ្វីខ្លះជុំវិញរឿងនេះចាលោកនាងនឹងបានស្ដាប់បទសម្ភាសន៍ផ្ទាល់មួយជាមួយមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ Confrel នៅពេលបន្តិចទៀតនេះចាសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងរឿងសកម្មជនគណៈបកប្រឆាំងដែរសកម្មជនគណៈបកសង្គ្រោះជាតិ2នាក់នៅឯខេត្តត្បូងឃ្មុំអះអាងថាពួកគេនឹងមិនរាថយឬតក់ស្លុតឡើយក្នុងការគាំទ្រគណៈបកប្រឆាំងទោះបីជាតុលាការរបបក្រុងភ្នំពេញបន្តចាប់ខ្លួនពួកគាត់ដាក់ពន្ធនាគារក៏ដោយការលើកឡើងដូចនេះនៅគ្រាដែលភរិយារបស់ពួកគេបានទៅជួបនៅក្នុងពន្ធនាគារកាលពីពេលថ្មីនេះចាមន្ត្រីសិទ្ធិមនុស្សយល់ថារដ្ឋាភិបាលគួរបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះសកម្មជនគណៈបកសង្គ្រោះជាតិទាំងពីររូបដែលនៅតែប្រកាន់ជំហរគាំទ្រគណៈបកសង្គ្រោះជាតិក្នុងពេលកំពុងជាប់ឃុំនោះរួមមានលោកម៉ាក់សំអាននិងលោកព្រៅច័ន្ទធឿនប្រពន្ធលោកម៉ាក់សំអានលោកស្រីប៉ុយច័ន្ទលីឲ្យអាស៊ីសេរីដឹងថាប្តីលោកស្រីមានជំហររឹងមាំក្នុងការតស៊ូដើម្បីជាតិនិងប្រជាពលរដ្ឋទោះបីខ្លួនកំពុងជាប់ឃុំលោកស្រីលើកឡើងថាលោកស្រីនឹងបន្តចូលរួមតវ៉ាជាមួយក្រមស្ត្រីថ្ងៃសុក្រដើម្បីរកយុត្តិធម៌ជូនប្តីលោកស្រីវិញព្រោះប្តីលោកស្រីមិនមានកំហុសអ្វីឡើយលោកស្រីថាលោកស្រីពុំមានជំនឿលើប្រព័ន្ធតុលាការដែលមិនឯករាជ្យក្នុងការដោះស្រាយបញ្ហាជូនពលរដ្ឋឡើយតែឲ្យគាត់ទៅប្រមូលផ្ដុំពីណាមកទៀតបើបាក់គ្នារំលាយអស់ហើយនៅទៅតាមចាំតាមប្រមាញ់គ្នាស្ទាល់តែបានអញ្ចឹងឲ្យប្រពន្ធកូនគ្នាវេទនានៅឲ្យក្រអញ្ចឹងនេះគិតតែម៉េចនេះអ្នកច្បាប់នេះខ្ញុំអស់ទៅឆ្ងល់ដែរច្បាប់នេះច្បាប់ប្រយោលនេះច្បាប់ភូតផតប្រជាពលរដ្ឋរាល់ថ្ងៃនេះឲ្យប្រជាពលរដ្ឋឆ្លាប់ចិត្តរាល់ថ្ងៃនេះចំណែកប្រពន្ធលោកព្រៅច័ន្ទធឿនលោកស្រីទឹកសុឡនរៀបរាប់ថាលោកស្រីអាណិតអាសូរប្តីជាខ្លាំងព្រោះគាត់បានលះបង់នឹងតស៊ូដើម្បីប្រទេសជាតិប៉ុន្តែត្រូវជាប់ពន្ធនាគារទាំងអយុត្តិធម៌លោកស្រីត្អូញត្អែថាលោកស្រីកំពុងជួបការលំបាកក្នុងជីវភាពជាខ្លាំង
ប៉ុន្តែលោកស្រីមិនទន់ជ្រាយនឹងចុះចាញ់ទេលោកស្រីទទូចឲ្យតុលាការដោះលែងប្តីលោកស្រីឲ្យមានសេរីភាពឡើងវិញព្រោះគាត់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការឡើយចឹងរដ្ឋបាលគាត់ធ្វើមិនគាត់ទេបានតែគាត់ដាក់ចោតអ្នកនយោបាយទៅជាក្បត់ជាតិក្បត់អីចឹងខ្ញុំដូចដឹងដែរហើយតឡាការនោះមួយទៀតដូចមានរោគខុសព្រោះត្រូវអីឲ្យវិជាបរដ្ឋអីទេគិតតែពីទម្លាក់កំហុសឲ្យគ្នាខុសអញ្ចឹងតែខ្ញុំមិនដឹងស្រែកឲ្យអ្នកណាជួយអញ្ចឹងបានថាឲ្យអន្តរជាតិទៅជួយមើលផងទៅមកនៅសមាជនឹងងាប់ឲ្យខ្មែរនឹងសង្ឃឹមស្អីទេសមត្ថកិច្ចបានចាប់ខ្លួនសកម្មជនគណៈបក្សសង្គ្រោះជាតិខេត្តត្បូងឃ្មុំលោកម៉ាក់សំអាននិងលោកព្រៅច័ន្ទធឿនកាលពីថ្ងៃទី14មករាពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមឆ្លើយតបទៅនឹងការបដិញ្ញាចិត្តរបស់អ្នកគាំទ្រគណៈបកប្រឆាំងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការបដិញ្ញារបស់សកម្មជនគណៈបកប្រឆាំងជាសិទ្ធិនិងឆន្ទៈរបស់ពួកគេប៉ុន្តែរាល់សកម្មភាពដែលគាំទ្រឬបម្រើឲ្យគណៈបកប្រឆាំងដែលលោកចាត់ទុកថាជាក្រុមឧទាមក្រៅច្បាប់នោះសមត្ថកិច្ចនឹងអនុវត្តតាមផ្លូវច្បាប់ពួកនេះមិនមែនមានចេតនាល្អជាមួយជាតិទេពួកនេះគឺថាមានចេតនាអាក្រក់ចង់មកផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ហើយនឹងមកកអុកលុកបំផ្លាញសន្តិភាពស្ថិរភាពនយោបាយនិងសេចក្តីសុខរបស់ប្រជាជនអញ្ចឹងក្នុងនាមជារាជរដ្ឋាភិបាលជាសមត្ថកិច្ចរបស់រដ្ឋដែលតំណាងដោយឆន្ទៈប្រជាពលរដ្ឋគឺមិនអាចបណ្តែតបណ្ដោយឲ្យក្រុមនេះធ្វើអ្វីបានតាមអំពើចិត្តទេបើគាត់បដិញ្ញាចិត្តគាត់យល់ឃើញថាត្រូវគាត់ធ្វើខុសអានឹងសមត្ថកិច្ចគេចាត់ការតាមផ្លូវច្បាប់ហើយដល់ពេលចាត់ការតាមផ្លូវច្បាប់កុំឲ្យស្រែកថាវេទនាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិដាក់ពន្ធនាគារជាបន្តបន្ទាប់នេះគឺមិនមែនជាការអនុវត្តច្បាប់ទេលោកទទូចឲ្យអ្នកនយោបាយទាំងអស់ជាពិសេសគណៈបកកណ្ដាលអំណាចគួរបើកផ្លូវចរចាដើម្បីបញ្ចប់វិវាទនយោបាយនិងដោះលែងអ្នកដែលកំពុងជាប់ឃុំទាំងនោះវិញអ្វីដែលគាត់បានគឺគ្រាន់តែជាការប្រើប្រាស់និស្សិតក្នុងការចូលរួមសម្ដែងមតិក៏ដូចជាការចូលរួមនៅក្នុងជីវភាពនយោបាយដែលត្រូវបានធានាដោយច្បាប់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិពិសេសគឺរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាយើងហើយដល់ពេលយើងទៅចាប់ខ្លួនគាត់ដោយសារតែគាត់ប្រើប្រាស់និស្សិតស្របច្បាប់របស់គាត់អានឹងគឺជារឿងមួយដែលមិនស័ក្តិនឹងអ្វីដែលជានីតិវិធីមិនត្រឹមត្រូវទៅនឹងនីតិវិធីផ្លូវច្បាប់ទេចាប់តាំងពីឆ្នាំ2020ដល់ចុងខែមករានេះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ឃុំសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថាននិងក្រុមយុវជនជិត70នាក់ហើយតុលាការបានចោទប្រកាន់អ្នកទាំងនោះពីបទញុះញង់រួមគំនិតក្បត់និងបទជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមអ្នកឃ្លាំមើលស្ថានភាពសង្គមចាត់ទុកការចាប់ខ្លួននេះថាជារឿងនយោបាយដើម្បីកំទេចកម្លាំងគណៈបក្សសង្គ្រោះជាតិដែលនៅសេសសល់ចុងក្រោយនៅកម្ពុជាខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ឬក៏បញ្ហាតាក់ទងទៅនឹងការលើកឡើងអំពីការធ្វើទុកបុកម្នេញទៅលើសកម្មជនគណៈបកប្រឆាំងហើយម្សិលមិញនេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិក៏បានអំពាវនាវទៅសហរដ្ឋអាមេរិកទៅក្រសួងការបរទេសថ្មីរបស់សហរដ្ឋអាមេរិកនឹងឲ្យជួយគណៈបកនេះនឹងអាចចូលរួមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាចាឥឡូវនេះយើងក៏មានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកកនស្វាងលោកជាមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ Conference ដែលលោកនឹងចូលខ្លួនមកបកស្រាយជុំវិញបញ្ហានេះចានេះខ្ញុំសូមជំរាបសួរលោកកនស្វាងចាបាទសូមជំរាបសួរបាទចាលោកកនស្វាងដោយលោកអ្នកនាងក៏ដូចជាលោកបានដឹងហើយថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលមានចំនួន1646ឃុំសង្កាត់នៅទូទាំងប្រទេសនៅក្នុងអាណត្តិទី5នេះនឹងខិតជិតចូលមកដល់ហើយគឺនៅក្នុងឆ្នាំ2022ហើយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតិកាលទី7ក៏នឹងចូលមកដល់នៅក្នុងឆ្នាំ2023ខាងមុខដែរហើយគណៈកជបបានបង្ហាញឲ្យផ្សព្វផ្សាយឲ្យគឺថាខ្លួនបានកំពុងរៀបចំនៅក្នុងការចុះបញ្ជីនិងរៀបចំនីតិវិធីនានានឹងតាមប្រតិទិនការងាររបស់ខ្លួននឹងជាហោហែហើយដែរចាតែនៅក្នុងបរិបទនេះខ្ញុំចង់ជំរាបសួរទៅលោកកនស្វាងជាមន្ត្រីឃ្លាំមើលលើកិច្ចការបោះឆ្នោតនិងសង្គមថាតើលោកមើលឃើញថាអាចប្រព្រឹត្តទៅនឹងដំណើរការបោះឆ្នោតនឹងនៅក្នុងស្ថានភាពដែលសង្គមជាតិឬក៏មានសេចក្តីរាយការណ៍ការលើកឡើងដោយលោកបានលើហើយពីខាងគណៈបកប្រឆាំងអីមកថាមានការ
ចាប់ខ្លួនមានការឃុំឃាំងឬក៏រដ្ឋបတ်សិទ្ធិសេរីភាពពួកគាត់ត្រូវគេវាយដំនិងប្រជាពលរដ្ឋដែលចេញសម្ដែងមតិហ្នឹងក៏រងការរដ្ឋបတ်ដែរតែនៅក្នុងស្ថានភាពបែបនេះលោកកនស្វាងយល់ថាកម្ពុជាអាចដំណើរការបោះឆ្នោតទៅបានដោយយ៉ាងដូចម្តេចដែរចា៎បាទសូមអរគុណហើយសូមជំរាបសួរដល់លោកស្រីដែលស្ដាប់ព័ត៌មានវិទ្យុអេស៊ីសេរីផងដែរបាទតាមយើងបើយើងទៅជែកក្នុងចំណុចនេះយើងពិនិត្យទៅមើលទៅលើគោលការណ៍បាទទៅលើគោលការណ៍ដែលនៅក្នុងក្របខ័ណ្ឌជាតិនិងអន្តរជាតិដែលគេតែងតែប្រើប្រាស់ហើយតែងតែអនុវត្តតាមនោះគឺរួមទាំងគេហៅដែលស្ដីប្រកាសផ្សេងៗរបស់អន្តរជាតិដូចជាស្ដីប្រកាសនៅទីក្រុងប៉ារីសស្ដីប្រកាសនៅរបស់គេហៅទីក្រុងបង្កដែលដែលគេតែងតែគោរពនិងអនុវត្តតាមអញ្ចឹងតាមពិតតកតងទៅនឹងគោលការណ៍នៃការបោះឆ្នោតបើយើងពិនិត្យទៅជាទូទៅយើងតែងតែលើកឡើងត្រឹមតែថ្ងៃបោះឆ្នោតទេបាទកាលណាឃើញជាប្រវត្តិបោះឆ្នោតឬក៏ការអនុវត្តនៅក្នុងថ្ងៃបោះឆ្នោតយ៉ាងណាយើងតែងតែវាតម្លៃអញ្ចឹងប៉ុន្តែជាទូទៅគឺមិនមែនអញ្ចឹងទេណាការបោះឆ្នោតមួយគឺប្រព្រឹត្តទៅវាមាន3ដំណាក់កាលគេថាដំណាក់កាលមុនការបោះឆ្នោតដំណាក់កាលថ្ងៃបោះឆ្នោតនិងក្រោយថ្ងៃបោះឆ្នោតអញ្ចឹងដំណាក់កាលមុនការបោះឆ្នោតហ្នឹងគេយ៉ាងហោចណាស់ក៏រយៈពេលកន្លះឆ្នាំឬ1ឆ្នាំពេលវេលាដែរមុនហ្នឹងគឺថាតាំងគេនិយាយអំពីបរិយាកាសនយោបាយណាការចុះឈ្មោះប្រជាពលរដ្ឋគេនិយាយអំពីប្រព័ន្ធច្បាប់ណាគេនិយាយអំពីសិទ្ធិនៃការចូលរួមរបស់គណៈបកនយោបាយច្បាប់អីជាដើមការរៀបចំច្បាប់ហើយតម្រង់របស់ស្ថាប័នរៀបចំការបោះឆ្នោតជាដើមអញ្ចឹងកលែងទាំងអស់ហ្នឹងគឺគេឲ្យមើលទាំងអស់ហ្នឹងហើយបន្ទាប់មកថ្ងៃបោះឆ្នោតគេមើលដំណើរការពេលបោះពេលរាប់ហ្នឹងហើយនឹងថ្ងៃបន្ទាប់គេមើលអំពីតាក់ទងជាមួយនឹងរឿងប្រកាសលទ្ធផលការទទួលយកការផ្ទេរអំណាចដោយសន្តិវិធីជាដើមអញ្ចឹងបាទប៉ុន្តែបើយើងទៅមើលទៅលើពេលបច្ចុប្បន្ននេះណាបើយើងទៅឆ្លោះប្រចាំងវិញយើងសួរថាតើដំណាក់កាលមុនការបោះឆ្នោតបានរៀបចំអីខ្លះហើយសម្រាប់ខ្ញុំមើលឃើញដំណាក់កាលនៃការរៀបចំមុនការបោះឆ្នោតណាមិនទាន់បាននៅពេញលេញនៅឡើយទេបើប្រៀបធៀបជាមួយនៅក្នុងឆ្នាំ2017យើងឃើញថាតាំងពីការកែតម្រង់2015មកដល់2017យើងចាត់ទុកថាជាដំណើរការមួយដែលអាចទទួលយកបានណាបើយើងប្រៀបធៀបពីការបោះឆ្នោតមុនមកអញ្ចឹងប៉ុន្តែយើងថាឃើញថាស្ថានភាពនៅក្រោយ2017មកទាំងវិសោធនកម្មច្បាប់ណាទាំងស្ថានភាពនយោបាយសិទ្ធិនៃការចូលរួមយើងឃើញថានៅមានបញ្ហានៅឡើយទាំងរួមទាំងទម្រង់របស់ស្ថាប័នកោយបផងយើងឃើញថានៅមានចំណុចខ្លះដែលយើងមើលឃើញថាគួរមិនទាន់បាននៅទៅភាពគេថាបែរត្រឡប់ទៅឆ្នាំ2017ដែលមានគណៈបកនយោបាយឬក៏សហគមន៍ជាតិនិងអន្តរជាតិដែលគេទទួលថាវាជាសមល្មមហើយហ្នឹងគឺថាមិនទាន់បានត្រឡប់នៅឡើយវិញទេបាទចាលោកកនស្វាងមានប្រសាសន៍នេះគឺមានន័យថាកិច្ចការបោះឆ្នោតប្រកបដោយសេរីយុត្តិធម៌និងត្រឹមត្រូវនេះឲ្យមានតម្លាភាពនេះគឺមិនមែនផ្អែកតែទៅលើបច្ចេកទេសឬក៏ដំណើរការគោលការណ៍ច្បាប់ហើយនិងបច្ចេកទេសរបស់កោជបតែមួយមុខទេមានន័យថាត្រូវផ្សារភ្ជាប់ទៅនឹងបញ្ហាលំហនៃការគោរពសិទ្ធិមនុស្សហើយនិងសេរីភាពរបស់ពលរដ្ឋផងដែរមិនចឹងទេចានិយាយចំគេហៅថាដំណើរការឥឡូវនេះយើងមិនទាន់និយាយដល់ពេលគេហៅថាសេរីយុត្តិធម៌និងត្រឹមត្រូវដែលអង់គ្លេសគេហៅថា free and fair election នេះទេយើងនិយាយអំពីពាក្យថាជានាមណាមានន័យថាការបោះឆ្នោតមួយដែលអាចទទួលបានទាំងអស់គ្នាដែលអាចទទួលយកបានហ្នឹងណាគឺជាដំណើរការមួយគឺមិនផ្អែកទៅលើស្ថាប័នកោជបតែមួយមុខទេស្ថាប័នកោជបគឺជាស្ថាប័នមួយដែលជាអ្នកអនុវត្តច្បាប់ជាស្ថាប័នបច្ចេកទេសដែលរៀបចំបច្ចេកទេសប៉ុន្តែគោលការណ៍ច្បាប់យើងមិននិយាយពីស្រុកគេទេបើនិយាយស្រុកយើងជាគោលការណ៍ច្បាប់មែនតើគឺភាគីពាក់ព័ន្ធមានសភាជាអ្នករៀបអនុម័តបាទប៉ុន្តែបើជាគោលការណ៍មែនតើគណៈអនុវត្តមានបញ្ហាឬការប្រឈមណាមួយតែងតែសភាស្ថាប័នកោជបហ្នឹងណាព្រោះស្ថាប័នកោជបត្រូវតែធ្វើការរបាយការណ៍ទោះបីថាមិនមានលក្ខខណ្ឌណាថាកោជបត្រូវតែធ្វើរបាយការណ៍ក៏ដោយប៉ុន្តែការអនុវត្តផុសខ្លួនពួកខ្លួនស្ថិតនៅក្រោមការគេហៅថាទូខទៅចំពោះមុខរដ្ឋសភា
ដែលត្រូវដែលអាណត្តិបសុភាជាអ្នកជ្រើសរើសអញ្ចឹងហើយមានន័យថាដំណើរការហ្នឹងវាមិនមែនតែកោជបទេមានន័យថាវាត្រូវការពាក់ព័ន្ធនឹងពីពាក់ព័ន្ធទៀតទាំងរដ្ឋាភិបាលក៏ដូចជាច្បាប់ហើយច្បាប់ហ្នឹងគឺបើយើងពិនិត្យមើលច្បាប់ថាតើអ្នកណាជាអ្នកបង្កើតច្បាប់ហ្នឹងគឺច្បាប់ហ្នឹងគឺស្ថាប័នសភានឹងឯងតែម្ដងណាជាពិសេសយើងមើលឧទាហរណ៍ដោយការឆ្នាំ2000ក្រោយការបោះឆ្នោតឆ្នាំ2017អញ្ចឹងគឺថាច្បាប់ត្រូវបានកែសម្រួលត្រូវបានធ្វើការវិសោធនកម្មច្បាប់ជាពិសេសអូមកច្បាប់តាក់ទងច្បាប់គណៈបកនយោបាយតាក់ទងច្បាប់បោះឆ្នោតគឺសភាជាអ្នកច្បាប់ហើយជាអ្នកអនុវត្តសំទោសសភាជាអ្នកធ្វើការវិសោធនកម្មច្បាប់ប៉ុន្តែកោជបលោកជាអ្នកអនុវត្តហ្នឹងអញ្ចឹងបើយើងនិយាយថាការអនុវត្តមួយការរៀបចំមួយវាសេរីយុត្តិធម៌វាអត់ទាន់បាននៅឡើយទេវាត្រូវការការពាក់ព័ន្ធឧទាហរណ៍ពាក់ព័ន្ធឬខ្លះសិទ្ធនិយាយពីសិទ្ធយើងមើលសិទ្ធពីសិទ្ធនយោបាយណាសិទ្ធនយោបាយយើងឃើញថាសិទ្ធនយោបាយយើងឃើញថាក្រោយឆ្នាំ2017មកគឺ118នាក់ណាដែលមានការដែលក្រោយពីការរំលាយគណៈបព្វឆាំងគឺថា118នាក់ជាប់ពន្ធនាគារឧទាហរណ៍អញ្ចឹងចុះអញ្ចឹងអានឹងសិទ្ធនយោបាយមួយដែរបាទអញ្ចឹងនីតិសម្បទាត្រូវផ្ដល់ឲ្យគេទី2យើងទៅមើលអំពីច្បាប់ដែលតាក់ទងជាមួយនឹងការឆន្ទៈរបស់ជារដ្ឋបើយើងទៅមើលកន្លែងហ្នឹងគឺថាខ្ញុំសម្រាប់ខ្ញុំផ្ទាល់បាទខ្ញុំមើលឃើញថាច្បាប់មិនទាន់បានធានាឆន្ទៈប្រជាពលរដ្ឋដល់ឡើយទេហេតុអីបានថាមិនទាន់បានធានាពីព្រោះអីដោយសារតែប្រជាពលរដ្ឋដែលជ្រើសរើសតំណាងតខ្លួនតំណាងអត់បានអនុវត្តណាទៅតាមការជ្រើសរើសរបស់ប្រជាពលរដ្ឋទេបើប្រជាពលរដ្ឋនៅឡើយទេមានន័យថាម៉េចមានន័យថាការបញ្ចេញឆន្ទៈរបស់ខ្លួនណាត្រូវបានបកណាគណៈបកនយោបាយរលាយគឺច្បាប់ហ្នឹងគឺតម្រូវឲ្យរំលាយឆន្ទៈហ្នឹងដែរបាទរំលាយឆន្ទៈគឺដល់ណាគឺវិជាគឺអ្នកដែលត្រូវប្រជាពលរដ្ឋបោះឲ្យហ្នឹងណាដូចកុំរក្សាឃុំសង្កាត់ 5700អ្នកជាងចឹងអញ្ចឹងច្បាប់យើងមើលឃើញថាច្បាប់គណៈបកនយោបាយហ្នឹងគឺថាកំណត់បែបហ្នឹងគឺចែងបែបហ្នឹងណាមានន័យថាគណៈច្បាប់គណៈបកមកថាប្រធានគណៈបកឬក៏គណៈបកហ្នឹងជាប់តាក់ទងជាមួយនឹងអ្នកដែលមានទោសមួយឆំឬក៏ទោសក៏ទាន់ដិតអីចឹងឬក៏មានពាក់ព័ន្ធឬក៏រកឃើញដោយប្រការណាផ្សេងអូមកថាពាក់ព័ន្ធឧបឃាតអីចឹងដើមហ្នឹងដោយកន្លងមកមានគណៈបកឆាំងលមកអញ្ចឹងគឺថាត្រូវរំលាយគណៈបកមានថាឆន្ទៈហ្នឹងវាត្រូវរំលាយដែរតំណែងត្រូវរំលាយដែរអញ្ចឹងហើយយើងមើលឃើញកន្លែងហ្នឹងគឺថាច្បាប់មិនទាន់បានធានាទេហើយចំណុចមួយទៀតយើងមើលពីស្ថាប័នកោជបបើមើលពីស្ថាប័នកោជបគោលការណ៍ដើមក្នុងការវិសោធនកម្មកែតម្រង់ច្បាប់គឺ441ណាមានន័យថាម៉េចមានន័យថាហេតុណាស់យ៉ាងហោចណាស់ឲ្យមាន4ណាក្រៅពី9ត្រូវគណៈបកដែលកាន់អំណាចគណៈបកដែលចាប់ដល់មានអសនុរដ្ឋសភាទៅហើយ4ទៀតត្រូវគណៈបកប្រឆាំងអញ្ចឹងមានន័យថាគួរតែពិនិត្យមើលទៅលើសមាជិកហ្នឹងឲ្យ441ហ្នឹងណាដើម្បីឲ្យមានសមាជិកគណៈបកប្រឆាំងដែលមានសក្តានុពលណាដែលមានសម្លេងភាគច្រើនហ្នឹងប៉ុន្តែសប្តាហ៍ថ្ងៃយើងអត់ទាន់មើលឃើញបែបហ្នឹងនៅឡើយទេបាទអញ្ចឹងមានន័យថាទម្រង់ហ្នឹងខ្ញុំមិននិយាយពីរឿងច្បាប់ខុសត្រូវទេខ្ញុំនិយាយថាទម្រង់ហ្នឹងគឺថាវាខុសពី441ដែលត្រូវភាគីពាក់ព័ន្ធទាំងគណៈបកនយោបាយដែលចូលរួមការបោះឆ្នោតណាក៏ដូចជាថាគណៈបកកាន់អំណាចឬក៏រដ្ឋាភិបាលឬក៏កោជបហ្នឹងគិតពិចារណានៅក្នុងចំណុចឡើងវិញដើម្បីឲ្យវាសមស្របទៅនឹងគោលការណ៍សិទ្ធិមនុស្សណាដែលនិយាយថាសិទ្ធិឆន្ទៈរបស់ប្រជាគឺជាម្ចាស់ឆ្នោតហ្នឹងគឺថាឆន្ទៈប្រជាពលរដ្ឋជាធំអញ្ចឹងរឿងនេះគឺសំខាន់ណាស់ហើយបើសិនជាឆន្ទៈប្រជាពលរដ្ឋអត់បានធានាទេហើយច្បាប់មិនត្រូវបានធានានៅក្នុងឆន្ទៈហ្នឹងទេគឺមានន័យថាការបោះឆ្នោតមួយការប្រកួតប្រជែងខ្ញុំមើលឃើញថាវាអត់ទាន់បានដល់ចំណុចដែលស្របទៅនឹងការបរិបទជាតិបរិបទគេហៅថាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យដែលគេអនុវត្តនៅឡើយទេបាទចាពិតមែនហើយលោកកនសវាងលើកឡើងបែបនេះប៉ុន្តែនេះខ្ញុំក៏ចង់ជម្រាបជូនលោកកនសវាងក៏ដូចជាលោកអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងដែរថាម្សិលមិញនេះខ្ញុំបានសម្ភាសជាមួយអ្នកនាំពាក្យកោជបលោកហងពុធាលោកបានច្រានចោលនៅអ្វីដែលជាក្តីបារម្ភនឹងការលើកឡើងរបស់សង្គមស៊ីវិលបែបនេះជំវិញថាការបោះឆ្នោតនឹងមិនទាន់
អាចថារាប់ថាជាការបោះឆ្នោតមួយដែលអាចទទួលយកបានឬក៏មានបញ្ហាផ្លូវច្បាប់ដែលមិនទាន់អាចធានានៅឆន្ទៈប្រជាពលរដ្ឋហើយស្ថានភាពស្រុកទេសនឹងមានការចាប់ចងអ្នកពលរដ្ឋណាហ៊ានហើបមាត់និយាយនឹងក៏កំពុងតែប្រឈមគុកច្បាប់ហើយមានការបើកសវនាការជំនុំជម្រះនិងកោះហៅជាបន្តបន្ទាប់ទៅលើសកម្មជនបពប្រឆាំងអីជាដើមយ៉ាងណាក៏ដោយខាងមន្ត្រីកោចបនឹងលើកឡើងថាបញ្ហានេះគឺជាទស្សនៈតែមួយឡែកទេគឺទស្សនៈតែមួយភាគតូចប៉ុណ្ណោះទេដែលលើកឡើងបែបនេះគឺគាត់មិនទទួលថាជាការឆ្លុះបញ្ចាំងនៅទស្សនវិជ្ជាទាំងស្រុងនោះទេប៉ុន្តែអ្វីដែលលោកបានអះអាងថាកោចបនឹងឃើញថាការបោះឆ្នោតនឹងកំពុងតែប្រព្រឹត្តទៅនៅក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយគឺមានន័យថាកំពុងតែរៀបចំនៅប្រតិបត្តិការងាររបស់ខ្លួនយ៉ាងត្រឹមត្រូវនិងស្របទៅតាមគោលការណ៍ច្បាប់ចា៎យ៉ាងណាក៏ដោយចុះលោកកនស្វាងតើការលើកឡើងបែបនេះវាមើលទៅឃើញមានការផ្ទុយគ្នាអញ្ចឹងប៉ុន្តែលោកមានជាអនុសាសន៍អ្វីក្នុងនាមជាមន្ត្រីដែលធ្វើការឃ្លាំមើលលើការបោះឆ្នោតហ្នឹងដើម្បីឲ្យคล้ายទៅជាអនុសាសន៍រួមនេះចា៎បាទខ្ញុំមិនជាបក័យជាមួយនឹងអ្នកនាំពាក្យទេបាទនេះជាការយល់ឃើញជ្រុងមួយផ្សេងប៉ុន្តែសម្រាប់យើងខ្ញុំដែលជាសង្គមស៊ីវិលយើងខ្ញុំពិនិត្យទៅលើគោលការណ៍ជាទូទៅដែលអនុវត្តប៉ុន្តែជាក់ស្ដែងស្ថិតទៅលើរឿងនយោបាយស្អីក៏ដោយវាស្ថិតទៅលើរឿងគេថាអំណាចនៃនយោបាយដែលក្នុងការទៅជែកគ្នាប៉ុន្តែសម្រាប់ខ្ញុំសូមឲ្យភាគីពាក់ព័ន្ធទាំងអស់ណាមានការស្រោះស្រួលគ្នាមានការទៅជែកគ្នាជាពិសេសទៅជែកអំពីពាក់ព័ន្ធបញ្ហានយោបាយណាបាទទាំងរដ្ឋាភិបាលទាំងគណៈបកកណ្ដាលអំណាចក៏ដូចជាគណៈបកគ្រប់ជ័យហ្នឹងថាពិនិត្យមើលឡើងវិញហើយបើសិនជាគណៈបកនយោបាយទាំងអស់ឬក៏ការពុតអ្នកដែលពុតវិជ័យព្រោះចាត់ទុកថាជាចំណុចដែលអាចទៅជួយយកបានហើយក៏ដំណើរការទៅតាមនឹងចុះប៉ុន្តែសម្រាប់ខ្ញុំគ្រាន់តែពិនិត្យមើលទៅតាមគោលការណ៍ហើយមានការបញ្ជាក់ថាគោលការណ៍ជាទូទៅគេឲ្យមើលនៅក្នុងចំណុចអស់ហ្នឹងពាក់ព័ន្ធនឹងច្បាប់នឹងអីហ្នឹងណាបាទអញ្ចឹងខ្ញុំមិនបកស្រាយថារឿងហ្នឹងវាខុសឬត្រូវទេប៉ុន្តែសូមឲ្យមានការទៅជែកគ្នាហើយបើទៅជែកគ្នាថាវាត្រឹមត្រូវវាមានន័យថាវាជាបន្ទាត់មួយដែលធ្វើការប្រកួតប្រជែងដោយស្មារតីហើយអាហ្នឹងជារឿងខុសគណៈបកនយោបាយពលសង្គមស៊ីវិលមិនមានគេហៅថាគោលការណ៍ណាមួយដើម្បីដណ្ដើមអំណាចឬក៏យកអំណាចទេគឺមានតែគណៈបកហ្នឹងទេដែលជាអ្នកដែលធ្វើការប្រកួតប្រជែងណាដើម្បីមិនថាទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋប៉ុន្តែសម្រាប់សង្គមស៊ីវិលគឺថាมันត្រូវការគ្រប់គ្រងទេគឺថាត្រូវការបំរើប្រជាពលរដ្ឋទាំងអស់មានថាទៅតាមគោលការណ៍បាទអញ្ចឹងអ្វីដែលខ្ញុំបង្ហាញនេះគឺថាគោលការណ៍ដែលយើងធ្លាប់មើលឃើញគឺលក្ខណៈបែបហ្នឹងបាទអញ្ចឹងយើងខ្ញុំលោកកនស្វាងបាទសុខថាធ្វើម៉េចឲ្យពិចារណាឡើងវិញបាទនៅចំណុចអស់ហ្នឹងចាលោកកនស្វាងលោកបានលើកឡើងហើយចង់ឲ្យមានការពិចារណាឡើងវិញលើបញ្ហានេះដើម្បីឲ្យមានជាគោលការណ៍រួមទៅនៅក្នុងការដែលមានការសម្របសម្រួលផ្នែកនយោបាយប៉ុន្តែលោកបានដឹងហើយថាស្ថានភាពគណៈបកប្រឆាំងជាពិសេសគឺគណៈបកសង្គ្រោះជាតិនឹងកំពុងតែស្ថិតនៅក្នុងភាពស្រួយស្រាវខាងសកម្មជននិងខាងមន្ត្រីរបស់គណៈបកមួយចំនួននឹងកំពុងតែជាប់បណ្ដឹងផ្ដាល់នៅក្នុងតុលាការហើយសវនាការនឹងក៏កំពុងតែបន្តហើយមេបកប្រឆាំងក៏មិនអាចចេញធ្វើនយោបាយសកម្មភាពនយោបាយបានហើយមេបកប្រឆាំងរងទីស្ដីទីលោកសំរងស៊ីនឹងក៏នៅក្រៅស្រុកជាប់បណ្ដឹងច្រើនដែរមិនអាចចូលមកប្រទេសបានអីចឹងជាដើមក្នុងម្សិលមិញនេះលោកសំរងស៊ីក៏បានសរសេរលិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីការបរទេសអាមេរិកថ្មីដែលនឹងគឺលោក Anthony Blinken ដែលគាត់ចូលកាន់តំណែងស្បត់ចូលកាន់តំណែងផ្លូវការកាលពីថ្ងៃទី26ហ្នឹងគឺថាលោកសំរងស៊ីចង់ឲ្យសហរដ្ឋអាមេរិកធ្វើការបោះជំហានទៅរកការរួបរวมជាតិចង់និយាយថាចង់បានឲ្យកម្ពុជានឹងបោះជំហានទៅលើការរួបរวมជាតិមួយគឺចង់ឲ្យខាងមន្ត្រីប្រមុខការទូតថ្មីរបស់អាមេរិកនឹងជួយធ្វើយ៉ាងណាឲ្យគណៈបកសង្គ្រោះជាតិនឹងដែលកំពុងនៅក្នុងស្ថិតនៅក្នុងក្តីក្តាំនៅក្នុងសវនាការទាមទារយុត្តិធម៌នឹងគឺឲ្យពួកគាត់នឹងបានវិលត្រឡប់ចូលមកប្រទេសវិញប្រឈមមុខទៅនឹងដែលកំពុងតែប្រឈមមុខទៅនឹងការចាប់ប្រកាន់នឹងហើយមួយវិញទៀតគឺសុំឲ្យស្វែងរកដំណោះស្រាយណាមួយដើម្បីឲ្យពួកគាត់នឹងអាចត្រៀមខ្លួនចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតបានសម្រាប់លោកកនស្វាងដែលជាមន្ត្រីសង្គមស៊ីវិលមើលលើបញ្
បញ្ហានេះខាងគណៈមន្ត្រីគណៈបកកណ្ដាលអំណាចតែងតែលើកឡើងឲ្យថាមានគណៈបកច្រើនទៀតណាស់ដែលនឹងចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតមិនចាំបាច់តែខាងគណៈបកសង្គ្រោះជាតិទេតើរឿងនេះវាអាចសមរម្យថាបើមានគណៈបកផ្សេងប្រកួតប្រជែងជាមួយរដ្ឋាភិបាលបច្ចុប្បន្នហើយចាំបាច់អីត្រូវតែមានគណៈបកសង្គ្រោះជាតិនោះចា៎សម្រាប់ខ្ញុំការលើកឡើងខ្ញុំមិនសម្ដៅថាគណៈបកណាជាគណៈបកណាទេប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យមើលជាទូទៅនៅលើគោលការណ៍ទេព្រោះគណៈបកគាត់អាចធ្វើការតស៊ូមតិណាដើម្បីនៅក្នុងភាពគេហៅថាអយុត្តិធម៌ឬក៏ភាពប្រឈមរបស់ខ្លួនយ៉ាងម៉េចអានឹងអាចធ្វើការទៅជែកធ្វើការតស៊ូមតិតទៀតប៉ុន្តែសម្រាប់យើងខ្ញុំដែលជាសង្គមស៊ីវិលយើងមើលទៅលើគោលការណ៍ណាបាទទៅលើមើលជាគោលការណ៍ជាទូទៅហើយដូចខាងដើមដែលខាងគេហៅថាខាងដែលសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សបានលើកឡើងអញ្ចឹងតាក់ទងជាមួយនឹងរឿងបញ្ហាប្រឈមនៃការចាប់ចងរបស់ប្រជាពលរដ្ឋដែលចោទប្រកាន់ពាក់ព័ន្ធទៅលើការញុះញង់ជាដើមអញ្ចឹងទាំងអស់នេះយើងគិតមើលថាតើវាជាចំណុចមួយដែលគិតថាវាសេរីត្រឹមត្រូវហើយឬនៅប្រជាពលរដ្ឋបាត់ការភ័យខ្លាចហើយនៅអញ្ចឹងបើសិនជាប្រជាពលរដ្ឋនៅការភ័យខ្លាចណាថាតើការប្រកួតប្រជែងនឹងវាបង្ហាញនៅឆន្ទៈពិតប្រាកដសម្រាប់ប្រជាពលរដ្ឋទេមួយទៀតសម្រាប់ពាក់ព័ន្ធនឹងប្រព័ន្ធផ្សព្វផ្សាយអីជាដើមអញ្ចឹងយើងមើលថាតើប្រព័ន្ធផ្សព្វផ្សាយសប្តាហ៍ថ្ងៃដែលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងលោកអាចបញ្ចេញទស្សនៈនយោបាយការផ្សព្វផ្សាយរបស់ខ្លួននឹងដោយសេរីនៅក្នុងកម្រិតណាតាក់ទងទៅនឹងការប្រើប្រាស់ visual ប្រើប្រាស់ស្ថានីយ៍នៅក្នុងស្រុកហ្នឹងអញ្ចឹងចំណុចទាំងអស់ហ្នឹងវាជាគោលការណ៍ណាបាទអញ្ចឹងសម្រាប់ខ្ញុំមិនសូមអធិស្ឋានខ្ញុំមិនបកស្រាយទៅលើការរកទេប៉ុន្តែរកថាខាងមហាអំណាចណាខាងអំណាចណាទេប៉ុន្តែសម្រាប់ខ្ញុំនៅតែលើកទឹកចិត្តថាយើងជាខ្មែរដូចគ្នាហើយជាអ្នកនយោបាយមួយដែលចាត់ទុកថាជាអ្នកនយោបាយចាស់ទុំដែរមកដល់ពេលនេះគឺគួរតែជជែកគ្នាព្រោះយើងឃើញហើយថាតាំងពីឆ្នាំ2017ក្រោយមានបញ្ហាកាត់ឡើងមកដល់បច្ចុប្បន្នស្អីខ្លះដែលយើងបានទទួលផលចំណេញពីរឿងអស់ហ្នឹងគឺគ្មានយើងមើលមែនតើទៅមិនមានអ្វីដែលជាផលចំណេញទេបញ្ហារឹតតែធ្ងន់ធ្ងរទៀតតាក់ទងទៅនឹងរឿងសេដ្ឋកិច្ចទៅនឹងការកេរ្តិ៍ឈ្មោះអីផ្សេងអញ្ចឹងបាទអញ្ចឹងសម្រាប់ខ្ញុំមិនលើកបកស្រាយអីច្រើនទេប៉ុន្តែសូមឲ្យអ្នកនយោបាយដែលគេហៅថាមានសក្តានុពលធំហ្នឹងណាគួរដល់ពេលវេលាដែលអាចនឹងធ្វើការទៅជែកគ្នាហើយណាបាទពីព្រោះអីការប្រកួតប្រជែងនេះវាមិនយូរទេហើយបើសិនជាម្នាក់យល់ឃើញថាខ្លួនឯងមានបេះដូងអាចឆក់ទាញប្រជាពលរដ្ឋក្នុងការគ្រប់គ្រងមានសក្តានុពលឲ្យគ្រប់គ្រងខ្លួនហើយខ្លាចអីបើយើងបើកទាំងអស់គ្នាឲ្យមានការប្រកួតប្រជែងមកដោយស្មើមុខស្មើមាត់គ្នាទៅអាហ្នឹងដើម្បីស្ដារនៅសេដ្ឋកិច្ចស្ដារនៅប្រទេសមុខមាត់ប្រទេសយើងឡើងវិញបាទឲ្យសមជាចាស់ទុំហើយជាគំរូអ្នកនយោបាយគំរូមួយសម្រាប់ប្រជាពលរដ្ឋបងប្អូនឬក៏អ្នកនយោបាយចំនួនក្រោយផងដែរបាទចាលោកកនស្វាងមានប្រសាសន៍នេះមានន័យថាជាចុងក្រោយចំណុចជារួមទៅគឺថាការបោះឆ្នោតមួយដែលអាចទទួលយកបាននឹងទាល់តែមានគ្រប់ភាគីពាក់ព័ន្ធចូលរួមលោកបានរៀបរាប់ទាំងសំបីតែខាងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏ឲ្យមានការចូលរួមសង្គមស៊ីវិលគណៈបកនយោបាយនិងប្រជាពលរដ្ឋនឹងអត់មានការភ័យខ្លាចទេអាចដំណើរការរបស់ខ្លួនប្រកបដោយប្រសិទ្ធភាពចឹងជាចំណុចនេះគឺជាដំណោះស្រាយមួយដែលរដ្ឋាភិបាលនិងមន្ត្រីស្ថាប័នពាក់ព័ន្ធនឹងគួរគិតគូរនៅក្នុងដំណើរការបោះឆ្នោតនៅពេលខាងមុខអញ្ចឹងលោកចា៎បាទវាត្រូវតែអញ្ចឹងបាទព្រោះដូចខ្ញុំជំរាបខាងដើមថាការដំណើរការដែលបោះឆ្នោតមួយដោយអាចទទួលយកបានមិនមែនត្រឹមតែស្ថាប័នកោយបោទេបាទហើយខ្ញុំសូមជំរាបដែរថាខ្ញុំធ្វើការកន្លងមកយើងឃើញថាមានកោយបោខំប្រឹងប្រែងប៉ុន្តែអ្វីដែលខ្ញុំលើកឡើងនេះគឺពាក់ព័ន្ធគ្រាន់ថាការបោះឆ្នោតមិនមែនតែត្រឹមតែស្ថាប័នពាក់ព័ន្ធតែរឿងកោយបោមួយទេគឺត្រូវការពាក់ព័ន្ធភាគីពាក់ព័ន្ធច្រើនណាស់នៅក្នុងហ្នឹងណាទាំងប្រជាពលរដ្ឋទាំងគណៈបកនយោបាយទាំងសង្គមស៊ីវិលទាំងប្រព័ន្ធព័ត៌មានទាំងការចូលរួមប្រកួតប្រជែងទាំងការរៀបចំទាំងកងកម្លាំងប្រដាប់អាវុធណាបាទទាំងមន្ត្រីតុលាការទាំងអស់ហ្នឹងគឺសិតជាចំណែកមួយដែលគេហៅថាធាតុផ្សំជាធាតុផ្សំគឺធាតុចូលដើម្បីឲ្យដំណើរការហ្នឹងការបោះឆ្នោតមួយដោយអាចទទួលយកបានទៅតាមគោលការណ៍ដែលប្រទេសប្រជាធិបតេយ្យគេធ្លាប់គេប្រើប្រាស់គេយកហ្នឹងជាសម្អាងជាពិសេសដូចជាគេហៅថាកតិកាសញ្ញានៅទីក្រុងបាងកកឬក៏អីផ្សេងៗចឹងបាទអាហ្នឹងគឺជាចំណុចមួយដែលគេធ្លាប់ប្រើប្រាស់ហើយ
ហើយអញ្ចឹងអ្វីដែលយើងមានតម្លៃយើងមើលទៅលើចំណុចទាំងអស់ហ្នឹងអញ្ចឹងហើយបើយើងខ្វះខាតកន្លែងណាយើងគួរតែត្រឡប់មកវិញហើយពិនិត្យមើលថាតើចំណុចទាំងឡាយហ្នឹងថាបានដោះស្រាយដល់កំណត់ណាហើយខ្ញុំសូមឆ្លងឱកាសនេះគឺថាខ្ញុំមិនមានតម្លៃថាដំណើរការក្រក់ល្អអីប៉ុណ្ណាទេប៉ុន្តែសូមឲ្យពិនិត្យមើលទៅស្ថានភាពទាំងអស់គ្នាកុំឲ្យការវិតម្លៃមួយយើងចេះតែវិតម្លៃហើយដោយមិនមានអំណាចអំណាងណាបាទហើយកាលណាយើងមានអំណាចអំណាងទៅយើងនិយាយទៅអានឹងអាចត្រូវគ្នាហើយប៉ុន្តែសម្រាប់ខ្ញុំបញ្ជាក់តែទៀតថាខ្ញុំមិនលើកឡើងអំពីខុសត្រូវការចោទប្រកាន់នៅរឿងថាត្រូវមិនត្រូវទេប៉ុន្តែខ្ញុំសូមបង្ហាញពីគោលការណ៍គឺអញ្ចឹងបាទគោលការណ៍គឺអញ្ចឹងហើយបាទខ្ញុំទទួលទៀតថាដំណើរការនៃការបោះឆ្នោតមួយដែលអាចទទួលយកបានមិនមែនត្រឹមតែស្ថាប័នកោជបទេណាមានភាគីផ្សេងជាច្រើនទៀតដែលត្រូវយកចិត្តទុកដាក់នឹងការចូលរួមទាំងអស់គ្នាបាទចានាងខ្ញុំសូមអរគុណច្រើនលោកកនសវាងដែលលោកបានរៀបរាប់ក្បោះក្បាយជំវិញដំណើរការបោះឆ្នោតនេះហើយលោកគឺជាមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ Confrere ដែលលោកបានចំណាយពេលដ៏មានតម្លៃចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចាសូមអរគុណនិងសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនចាអរគុណចាបាទសូមអរគុណបាទចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 វិញក្រសួងសុខាភិបាលរកឃើញថាពលរដ្ឋខ្មែរម្នាក់ទៀតកើតជំងឺ Covid-19 នៅថ្ងៃទី29ខែមករាអ្នកជំងឺរូបនេះមានអាយុ37ឆ្នាំនិងមានទីលំនៅនៅខេត្តបាត់ដំបងហើយគាត់បានធ្វើដំណើរពីប្រទេសថៃមកដល់កម្ពុជាកាលពីថ្ងៃទី15ខែមករានៅពេលនេះគាត់កំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិននៅថ្ងៃដដែលនេះមានអ្នកជំងឺ5នាក់បានជាសះស្បើយក្នុងនោះ4នាក់ជាពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃនិងម្នាក់ទៀតគឺជាជនជាតិជប៉ុនក្រុមគ្រូពេទ្យបានអនុញ្ញាតឲ្យគាត់ចាកចេញពីមន្ទីរពេទ្យហើយក្រោយព្យាបាលជាសះស្បើយក្រសួងសុខាភិបាលបានដឹងថាគិតត្រឹមព្រឹកថ្ងៃទី30ខែមករាកម្ពុជាមានអ្នកកើតជំងឺ Covid-19 សរុប464ករណីក្នុងនោះមានអ្នកជាសះស្បើយចំនួន443នាក់និងអ្នកកំពុងសម្រាកព្យាបាលមានចំនួន21នាក់ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតតំណាងរាស្ត្រអាមេរិកគ្រងដាក់សេចក្តីព្រាងច្បាប់ស្តីពីរដ្ឋាភិបាលអាមេរិកបន្តផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដល់កម្ពុជាចំណាត់ការនេះធ្វើឡើងស្របពេលដែលរដ្ឋសភាអាមេរិកនៅមិនទាន់បន្តផ្ដល់សុពលភាពនៃការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនេះដល់កម្ពុជានៅឡើយក្រោយពីបានផុតសុពលភាពកាលពីចុងឆ្នាំ2020អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចប្រតិកម្មថាចំណាត់ការរបស់តំណាងរាស្ត្រអាមេរិករូបនេះហាក់ដូចជាកំពុងមានគំនុំជាមួយនឹងរដ្ឋាភិបាលកម្ពុជាចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍អំពីរឿងនេះតំណាងរាស្ត្រអាមេរិកកាំងនៃគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ California លោក Alan Leventhal គូបញ្ជាក់ថារដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានប្រវត្តិគ្រប់គ្រងប្រទេសដោយការគៀបសង្កត់និងអំពើហិង្សានោះបានជាប់ពាក់ព័ន្ធទៅនឹងអំពើរំលោភសិទ្ធិការងារនិងសិទ្ធិមនុស្សធ្ងន់ធ្ងរព្រមទាំងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាផងលោកប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីថ្ងៃទី28មករាថាលោកកំពុងត្រៀមរៀបចំឡើងវិញដាក់សេចក្តីស្នើច្បាប់ស្តីពីពាណិជ្ជកម្មកម្ពុជាឲ្យរដ្ឋសភាអាមេរិកបច្ចុប្បន្នពិនិត្យសាររើមើលឡើងវិញដើម្បីកុំឲ្យសហរដ្ឋអាមេរិកបន្តផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដល់កម្ពុជាលោក Alan Leventhal គឺជាសមាជិកមួយរូបនៃក្រុមសភាតំណាងរាស្ត្រអាមេរិកស្តីពីបញ្ហាកម្ពុជាលោកអះអាងដូចនេះស្របពេលដែលប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដែលអាមេរិកផ្ដល់ឲ្យកម្ពុជាបានផុតសុពលភាពកាលពីចុងឆ្នាំ2020កន្លងទៅក៏រហូតមកទល់ពេលនេះរដ្ឋសភាអាមេរិកបច្ចុប្បន្ននៅពុំទាន់បន្តផ្ដល់ឲ្យនៅឡើយទេប្រព័ន្ធអនុគ្រោះពន្ធនេះអាចឲ្យកម្ពុជាដែលជាប្រទេសក្រីក្រអាចនាំចេញទំនិញមួយចំនួនទៅកាន់សហរដ្ឋអាមេរិកដោយពុំចាំបាច់បង់ពន្ធអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកគម្រោងរបស់លោក Alan Leventhal ថាជាគំនុំជាមួយនឹងរដ្ឋាភិបាលកម្ពុជាលោកថាផែនការស្នើច្បាប់នេះនឹងត្រូវឆ្លងកាត់ដំណាក់កាលជាច្រើនទៀតមុននឹងត្រូវអនុម័តការដែលតំណាងរាស្ត្រម្នាក់គាត់លើកឡើងបញ្ហាហ្នឹងខ្ញុំយល់ថាវានៅឆ្លងនីតិវិធីច្រើនតទៅមុខទៀតហើយខ្ញុំយល់ថាលោកប្រធានាធិបតី Biden លោកមិនតាមការដែលចង់បានរបស់សមាជិកសភាណាមួយនោះទេ
យ៉ាងណាលោកសុកអេសានបញ្ជាក់ថាគណៈបកកណ្ដាលអំណាចមិនចង់ឲ្យបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP របស់សហរដ្ឋអាមេរិកនេះទេព្រោះលោកថាវានឹងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់កម្មករនិយោជិតខ្មែរមួយចំនួនផ្ទុយពីការយល់ឃើញរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះប្រធានគណៈបកសង្គ្រោះជាតិប្រចាំទ្វីបអាមេរិកខាងជើងលោកអ៊ុងរទ្ធីសាទរចំពោះជំហររបស់តំណាងរាស្ត្រអាមេរិកលោក Alan Leventhal នេះលោកជឿថាសេចក្តីព្រាងច្បាប់នេះនឹងប្រកាសជាទទួលបាននឹងការអនុម័តដោយរដ្ឋសភាអាមេរិកនាពេលខាងមុខចំពោះរឿងដែលលោកសភាអលិតឡូនថលបំរុងនឹងដាក់សំណើច្បាប់ទៅវិញទៅសភាថាគឺជាកិច្ចការល្អហើយជាពិសេសកិច្ចការនោះគឺថាបានជាប់ទៅក្នុងសភាម្ដងហើយដែលគាត់ថាមានកិច្ចការមួយចំនួននៅពីក្នុងពិភពលោកទៅគេតោតអារម្មណ៍ទៅលើរឿងផ្សេងប៉ុន្តែឥឡូវនេះថាស្ថានភាពបាននឹងហើយដំណើរចូលប្រងជួយគឺជាការត្រឹមត្រូវហើយខ្ញុំសង្ឃឹមថាហើយជឿជាក់ថាលោកនេះប្រកាសជានឹងបានជាប់ដោយរលូនដោយសុខភាពនៅក្រោមការដំណើរថ្មីរបស់ប្រធានាធិបតី Joe Biden កាលពីថ្ងៃទី27មករាមន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចលោកវង្សសីវិសុទ្ធបានថ្លែងទទួលស្គាល់អំពីកំណើននៃការនាំចេញទំនិញរបស់កម្ពុជាទៅកាន់សហរដ្ឋអាមេរិកនៅក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះក្រោយសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាចំនួន 20% លោកគូបញ្ជាក់ថាសហរដ្ឋអាមេរិកបានក្លាយជាទីផ្សារដ៏ធំមួយរបស់កម្ពុជាលោកអះអាងថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP របស់សហរដ្ឋអាមេរិកនេះនឹងមិនមានបញ្ហាដល់កម្ពុជានោះឡើយ GSP នេះមិនឲ្យតែកម្ពុជាមួយទេគឺឲ្យប្រទេស90ជាងនោះហើយដូច្នេះបើអត់យើងអត់ទាំងអស់គ្នាទេដូច្នេះគូប្រជែងយើងក៏បងដូចយើងដែរដូច្នេះបងទាំងអស់គ្នាអ្នកណាដែលបងស្លាយចុងក្រោយក្មួយប្រជាជនអាមេរិកតាឡើងស្លាយទៅបើយើងបងគេអត់បងអានឹងយើងងាប់យើងនាំចេញណាប៉ុន្តែបើបងទាំងអស់គ្នាទេខ្ញុំថាដូចជាមិនអីប្រហែលទេផ្ទុយពីការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចរូបនេះការស្នើច្បាប់សាររើការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដោយតំណាងរាស្ត្រអាមេរិកលោក Alan Leventhal រូបនេះធ្វើឡើងសម្ដៅដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មជាក់លាក់តែទៅលើប្រទេសកម្ពុជាតែប៉ុណ្ណោះកន្លងទៅបើទោះបីជាមន្ត្រីកម្ពុជារួមទាំងលោកហ៊ុនសែនផងបានអួតអាងពីការមិនព្រួយបារម្ភក្រោយតំណាងរាស្ត្រអាមេរិកនាំគ្នាស្នើច្បាប់ដាក់ទណ្ឌកម្មជាក់លាក់ទៅលើមន្ត្រីកម្ពុជានោះរដ្ឋាភិបាលលោកហ៊ុនសែននៅពីក្រោយឆាកឯណោះវិញបានលួចចំណាយលុយដល់ទៅជាង$1.2 លានក្នុងមួយឆ្នាំទៅជួលក្រុមហ៊ុនអាមេរិកឲ្យជួយបញ្ចុះបញ្ចូលរដ្ឋាភិបាលនិងសភាសហរដ្ឋអាមេរិកកុំឲ្យអនុម័តច្បាប់